got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. ជំរាបសួរបងប្អូនអរគ្នាជួបគ្នាសាជាថ្មីបាននៅក្នុងផ្នែកទី3បាទ environmental terms ពាក្យប្រើក្នុងវិស័យបរិស្ថានបាទបងប្អូនដែលមិនទាន់បានសិក្សាស្វែងយល់នៅក្នុងផ្នែកទី1ទី2សូមបងប្អូនចូលទៅក្នុង channel របស់ខ្ញុំហើយ search មើលវីដេអូ upload ឬក៏នៅក្នុង playlist បាទបងប្អូននឹងឃើញហើយសិក្សាព្រោះនៅក្នុងមួយផ្នែកខ្ញុំដាក់រហូតដល់6ពាក្យអញ្ចឹងច្រើនដែរបងប្អូនបាទបងប្អូនចេះ6ពាក្យបូកចូលគ្នាទៅច្រើនបាទអញ្ចឹងកុំឲ្យរំលងបងប្អូនអាចចូលទៅសិក្សាបន្ទាប់ពីទស្សនាសិក្សានៅក្នុងវីដេអូនេះរួចបាទអញ្ចឹងបងប្អូនដែលមិនទាន់ subscribe សូមចុចប៊ូតុង subscribe ដើម្បីសិក្សាភាសាអង់គ្លេសដោយឥតគិតថ្លៃបាទដាក់រូបកណ្ដឹងដើម្បីទទួលបាន notification មុននឹងខ្ញុំចាប់ផ្ដើមសូមបងប្អូនជួយ share វីដេអូនេះបាទហើយនឹងចុចប៊ូតុង like មួយបាទហើយ comment នៅពាក្យពេចន៍ល្អៗឬក៏ថាអ្វីដែលបងប្អូនសំណូមពរមកខ្ញុំបាទអញ្ចឹងកុំឲ្យពេលវេលារំលងទៅគឺយើងចាប់ផ្ដើមតែម្ដងអញ្ចឹងសិក្សាទៅលើពាក្យទី1បាទពាក្យទី1នៅក្នុងផ្នែកទី3នេះគឺ energy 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 យើងប្រែថាថាមពលបាទ energy ថាមពលថាមពលនេះគឺយើងមិនថាថាមពលផ្លូវចិត្តឬក៏អីទេបាទគឺយើងនិយាយអំពីថាមពលអគ្គិសនីឬក៏ថាមពលដែលយើងប្រើដើម្បីបម្រើក្នុងជីវិតការរស់នៅជាក់ស្ដែងដូចថាយើងទាញថាមពលព្រះអាទិត្យយកមកប្រើយើងប្រើថាមពលដែលដំណើរការដោយប្រេងឥន្ធនៈបាទថាមពលដែលដើរដោយសាំងដោយម៉ាស៊ូតបាទថាមពលដែលប្រើដោយថាមពលដែលប្រើដោយនុយក្លេអ៊ែរផ្សេងបាទថាមពលដែលប្រើដោយខ្យល់ឧទាហរណ៍អញ្ចឹងនឹងជា energy sources បាទដែលយើងទាញយកមកប្រើប្រាស់អូខេពាក្យទី2គឺ energy conservation energy conservation energy conservation យើងប្រែថាការអភិរក្សថាមពលការអភិរក្សថាមពល energy conservation ការអភិរក្សថាមពលជា conservation យើងប្រែថាការអភិរក្សបាទការអភិរក្សថាមពលគឺមានន័យថាមនុស្សគឺការពារបាទនៅការទាញយកថាមពលច្រើនហួសហេតុពេកដូចថាឥឡូវឧទាហរណ៍ថាយើងប្រើថាមពលធ្យូងថ្មបាទយើងធ្យូងថ្មនៅពេលដែលយើងជីកកកាយយកធ្យូងថ្មច្រើនវាធ្វើឲ្យប៉ះពាល់ដល់ផែនដីបាទដូច្នេះវាមិនមាននិរន្តរភាពអញ្ចឹងមនុស្សត្រូវតែអភិរក្សមានន័យថាការពារមិនឲ្យប្រើហួសហេតុពេកដូចជាថាមពលដែលប្រើដោយសាំងឬក៏ថាហៅថាប្រេងបាទប្រេងឆៅប្រេងអីហ្នឹងគឺនៅពេលដែលប្រើហួសហេតុពេកវាធ្វើឲ្យបាត់លំនឹងផែនដីរបស់យើងដោយសារប្រេងវានៅខាងក្រោមស្រទាប់ផែនដីជ្រៅបាទអញ្ចឹងនៅពេលដែលយើងបូមប្រេងច្រើនពេកធ្វើឲ្យផែនដីមានការបញ្ហាគ្រោះផ្សេងដូចជារញ្ជួយដីឬក៏អីផ្សេងហ្នឹងបាទដូច្នេះយើងត្រូវការអភិរក្សដើម្បីមាននិរន្តរភាពយូរអង្វែងសម្រាប់ផែនដីភពផែនដីរបស់យើងបាទតែថាយើងងាកទៅប្រើថាមពលដែលកើតឡើងវិញបាទចេញពីការប្រើប្រាស់ថាមពលដែលមិនកើតឡើងវិញឬក៏កើតឡើងវិញយឺតឧទាហរណ៍ថាប្រេងចុះបាទការខួងប្រេងហ្នឹងប្រេងគឺជាថាមពលដែលកើតឡើងវិញយឺតរាប់រយរាប់ពាន់ម៉ឺនឆ្នាំទៅបកកបានទៅជាប្រេងហ្នឹងបាទហើយថាមពលដែលកើតឡើងវិញដូចជាថាមពលខ្យល់បាទថាមពលព្រះអាទិត្យ
và tham một pol tiên pi chấm hai tức ấy xem nữa và sau đây chỉ tham một pol này ai cả làng vinh đời mình bắt bỏng mình là recycle rồi chẳng bàn kinh nghiệm máu thưa đôi chỉ solar đôi chỉ ấy nữa đời xa tại vi prao tham một pol pra tích đã mình chết mình chết khát bỏng mà mình chết prao dần na co mình đây và phụ thao việc cả làng vinh ok bị bẩn top cứ environment này cứ bong bồn đừng sao với ta dừng phải ta bạ thì than và environment bạ thì than chẳng bị ta bạ thì than cứ chỉ vậy này nói chung khuôn dương chung mình khuôn dương đang mình chịu vứt đang ngọt chịu vứt đấy là bong bồn cho nên bạ thì than cứ sầm khăn sầm rập dương mình nè con cá run nấu trong bãi than tại dương run nấu cứ bên đôi chia viên bằng cá dừa mà bãi than dương mình lõ vừa ở rộng dương vừa ở sọc cặp hiệp dương nứng riêng cài bỏ dương có mình lõ tàn nâng đây tại bên sân bãi than dương lõ vừa sọc cặp hiệp lõ vừa ở rộng lõ vừa ở riêng cài dương lõ bạn vì thế ca pi bạ than ca sum ạt bạ than ca thưa bạ than mình phiệp lọภาษา đi cứ chỉ ca để thưa ao mình nu và ai rồi nâu bàn đòi sọc xuôi đòi miên sọc cái phiệp lọ đòi miên ở rầm lọ đòi miên riêng cài lọ tham một bồn lọ và chân ca thay ra bạ than có đôi chỉ ca thay ra chỉ vật mình nu ỏi lọ phong đây và xin chỉ bạ than mình lọ hay cứ vì ta tam nè chịu vật mình lúc cứ mình lọ ta tam nè đây chẳng dừng trâu tại cà pi phải than là ngọt nè ba chẳng bịa mình top cứ extinction nhưng phải tha ca phật bụi và ca phật bụi extinction ca phật bụi chẳng mạch bằng rơi sạch môi trường luôn cứ vì phật bụi từ hơi đôi chỉ thì họ sạch dinosaur và dinosaur cứ thầu phật bụi trình phản đầy ẩn miên sạch dinosaur nó được phản đầy to từ thiết tì nên tập hệ sạch đã extinct hay tập hệ tray môi trường luôn có vì phật bụi lên miền tập hệ xoa môi trường luôn có vì phật bụi lên miền nó được phản đầyอย่างนี้và cá phật bụi nó cao lang đòi bầm rai bầm rùa cá thiết tam này thì ạ sẽ cầm phiệp mình lúc này bầm plek bầm pláng và ti chùm rốt cứ có thà bầm chập cứ có sầm lấp dọc màu thưa chỉ chùm này ha cứ có thưa chùm nuôi chuồn đố và đôi co chập nó thưa oi sạch nó cứ vì phật bụi chỉ về xe nó cứ cả ta bạc để thàn đời xa ta bạc để thànในการุณเราบอกก่อนมันหล่อเดี๋ยวตาตัวร้องnóพอปักปอปีกาบำเพล็กบำพลางประทานโดยสกรรมเพียบมนุษย์เพื่อเอาสัตว์ถึงนุกขึ้นตีจุ่มโรนไปได้สัตว์ถึงนุกขึ้นตีจุ่มโรวิ่งนึ่งสลับพอดปุ๋ยบ่จะแสดงโดยจิตสัตว์มวยจุ่มนู้นคือกอดเตากาปรีเชรูบ่ปรีดามเชอชราเอนปรีกระดำใบรูหนูกวนมันไอหนูตีเวียลบานบ่ตีได้มีดามเชอเต็กบานchứ nó bây đây mình nuốt cá bầm phanh pre chớ và dân thưa ơi sát tiền nuốt mình miên ti chùm rộ to từ tiệt tề quạt trâu bầm lạc tí nó bây đây quạt bầm lạc tí tôi rộ tí cái này mình ban đào từ tam flow snap tam flow chấn anh em vì chỉ ta extinction cá phật bụi rồi vào sạch chấn đâm bay của mọi sạch đại miên đại cầm ró đại cầm pung đại cái hao ta endangered species តែភាពនឹងផុតពូជឬក៏ចិត្តផុតពូជហ្នឹងគឺឲ្យគាត់នៅ exist នៅមានវត្តមានលើផែនដីយើងត្រូវតែការពារបរិស្ថានទាំងអស់គ្នាបាទដាំឈើការពារបរិស្ថានជៀសវាងការកាប់បំផ្លាញព្រៃឈើធ្វើឲ្យប្រព័ន្ធ ecology នឹងល្អគឺគាត់អាចរស់នៅបានយូរហើយបាទអូខេអញ្ចឹងយើងមើលទៅពាក្យបន្ទាប់គឺ flat បាទ flat យើងប្រែថាទឹកជំនន់អញ្ចឹងទឹកជំនន់វាកើតឡើងបាននៅពេលដែល
ប្រព័ន្ធទឹកវាមិនល្អបាទវាមិនអាចហូរចរន្តទឹកហូរតាមធម្មជាតិបានបាទដោយសារសកម្មភាពរបស់មនុស្សមួយចំនួនឬក៏កត្តាធម្មជាតិតែម្ដងបាទបំរែបំរួលនៅផែនដីបាទផ្ទៃផែនដីពេលខ្លះសមុទ្រសំទុះទន្លេខ្លះគឺវាចាប់ផ្ដើមរាក់ទៅដោយសារការលំហូរនៃដីពីលើមកក្រោមវាធ្វើឲ្យផ្ទៃទឹកនឹងរីកធំបាទអញ្ចឹងផ្ទៃទឹករីកធំធ្វើឲ្យតំបន់នៅជាប់ហ្នឹងគឺទទួលការលិចលង់ឬក៏ថាកើតឡើងតាមរយៈសកម្មភាពរបស់មនុស្សទប់ជាទំនប់ឬក៏ថាទៅកកាយនៅច្រាងទន្លេឬក៏ដីក្នុងទន្លេបូមខ្សាច់បូមអីហ្នឹងគឺធ្វើឲ្យវាបាក់ច្រាងផ្សេងឲ្យទឹកបាចហាចទៅក៏ទប់ទំនប់វារីអគ្គិសនីហើយបាក់ទំនប់វារីអគ្គិសនីមកគឺធ្វើឲ្យមានទឹកជំនន់បាទឬក៏ទៅប្រព័ន្ធធារាសាស្ត្រមិនល្អប្រព័ន្ធលំហូរទឹកជាក់ស្ដែងក្នុងទីក្រុងបើសិនជាអត់មានប្រព័ន្ធលូធំប្រព័ន្ធលូដែលអាចហូរទឹកតាន់ទេនៅពេលភ្លៀងម្ដងនឹងលិចបាទដូច្នេះដើម្បីទប់ស្កាត់ទឹកជំនន់ចឹងមនុស្សយើងត្រូវតែត្រៀមខ្លួនឲ្យបានល្អក្នុងការជាពិសេសការសាងសង់សំណង់អគារផ្ទះសម្បែងត្រូវតែមានប្រព័ន្ធលំហូរទឹកជាពិសេសគឺផ្លូវថ្នល់ផ្លូវលំយើងត្រូវតែមានប្រព័ន្ធលំហូរទឹកឲ្យបានល្អបាទហើយធានាថាទឹកអាចហូរតាមលំហូរមួយដ៏សមរម្យរបស់វាទាំងបរិមាណនិងល្បឿនត្រូវតែមិនមានហានិភ័យបាទអញ្ចឹងនៅពេលដែលវាមានផ្លូវហូររបស់វាអញ្ចឹងធម្មតាទឹកហូរពីលើមកក្រោមអញ្ចឹងទីណាដែលខ្ពស់ត្រូវតែទឹកនឹងហូរពីទីខ្ពស់មកទីទាបបើសិនជាមិនមានផ្លូវរំដោះទឹកទេគឺនឹងរងការលិចលង់បើសិនជាទីទាបព្យាយាមទប់ព្យាយាមចាក់ដីបន្ថែមគឺនឹងលិចលង់ទាំងអស់គ្នាអញ្ចឹងយើងត្រូវតែមានលំហូររបស់វាបាទបង្កើតជាប្រព័ន្ធធារាសាស្ត្រប្រព័ន្ធបង្ហូរទឹកនឹងឲ្យបានល្អមែនទែនបាទអញ្ចឹងត្រូវគិតគូរខ្លាំងពីប្រព័ន្ធលំហូរទឹកនេះជៀសវាងការមានទឹកជំនន់កើតឡើងបាទជន់លិចលង់ហើយអ្វីដែលជាកត្តាសំខាន់នោះការដែលកាប់បំផ្លាញព្រៃឈើនោះក៏ជាមូលហេតុដែលធ្វើឲ្យមានទឹកជំនន់ផងដែរជាក់ស្ដែងនៅតាមមាត់ច្រាំងមាត់ទន្លេមាត់បឹងមាត់សមុទ្របើកាលណាអត់មានដើមឈើដុះដែលឫសវាអាចទប់ដីបាទឬវាអាចទប់ដីកុំឲ្យដីនៅច្រាំងនឹងបាក់ធ្លាក់ចូលទៅក្នុងទន្លេក្នុងបឹងនោះនៅពេលដែលដីនឹងវាបាក់ទៅគឺវាធ្វើឲ្យផ្ទៃនឹងវារាក់អញ្ចឹងកាលណាផ្ទៃរាក់បាទវាធ្វើឲ្យទឹកនឹងបាញ់ហាចបាទបង្កទៅជាទឹកជំនន់តែបើយើងមានដើមឈើទប់ដីគ្រប់ទីកន្លែងដែលมันអាចឲ្យដីហូរច្រោះបានអញ្ចឹងក៏ជាការទប់ស្កាត់នៅទឹកជំនន់មួយដ៏ធំដែរបាទអញ្ចឹងយើងត្រូវតែការពារព្រៃឈើហើយដាំឈើឲ្យបានច្រើនបាទដើម្បីការពារទឹកជំនន់បាទពាក្យមួយទៀតបាទចុងក្រោយនៅក្នុងផ្នែកទី3នេះគឺ fumes fume នេះយើងប្រែថាផ្សែងពុលបាទផ្សែងពុលដែលចេញពីផ្សែងរោងចក្រចេញពីផ្សែងឡានផ្សែងម៉ូតូបាទឬក៏ម៉ាស៊ីននៃផ្សេងបាទអញ្ចឹងហៅថា fumes ផ្សែងពុលអញ្ចឹងផ្សែងពុលនេះហើយដែលវាបង្កទៅជាការបំពុលបរិយាកាសធ្វើឲ្យមានភ្លៀងអាស៊ីតបាទធ្វើឲ្យប៉ះពាល់ដល់ផ្លូវដង្ហើមរបស់មនុស្សបាទអញ្ចឹងកន្លែងណាដែលមានរោងចក្រច្រើនដែលប្រហុយផ្សែងច្រើនគឺកន្លែងនោះហើយដែលប្រជាជនមានផលប៉ះពាល់ដល់សុខភាពជាពិសេសនោះប្រព័ន្ធផ្លូវដង្ហើមបាទដូច្នេះពេលវេលារបស់យើងក៏ដល់ទីបញ្ចប់សម្រាប់ផ្នែកទី3ហើយបាទចាំបងប្អូនទៅរងចាំផ្នែកទី4ជួបគ្នាជាបន្តបាទប៉ុន្តែមុននឹងបែកគ្នាសូមអានពាក្យសិនបាទ energy conservation
environment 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 extinction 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 flood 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 fumes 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 បាទអរគុណច្រើនបងប្អូនអរគ្នាបងប្អូនមិនទាន់ subscribe ចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងផងបាទហើយសូមជួយ like share វីដេអូនេះបាទហើយកុំភ្លេច comment បាទនៅក្នុង column comment បាទជួបគ្នាជាមួយបងប្អូននៅក្នុងផ្នែកទី4ជាបន្តទៀតបាទអរគុណច្រើនសូមជូនពរឲ្យបងប្អូនសុខសប្បាយទាំងអស់គ្នាជម្រាបលា Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine.